ខែនេះគឺជារដូវកាលហើយបង្កងខ្ទិះគឺជាមុខម្ហូបមួយមុខដែលអ្នកទាំងអស់គ្នាតែងតែឃើញមាននៅលើមនុយរបស់តុកាដែលអ្នកទាំងអស់គ្នាតែងតែញ៉ាំជាមួយនឹងនំប៉័ងឥឡូវនេះដើម្បីកុំឲ្យរងចាំយូរខ្ញុំនាំអ្នកទាំងអស់គ្នាធ្វើបង្កងខ្ទិះជាមួយគ្នាជាមុនដំបូងអ្នកទាំងអស់គ្នាលាងបង្កងឲ្យស្អាតបន្ទាប់មកកាត់ដៃហើយនឹងព្រួយរបស់វាហើយនឹងដង្កៀបរបស់វាទុកដោយឡែកបន្ទាប់មកយកបង្កងមកប្រឡាក់គ្រឿងដូចជាអំបិលមួយចិបម្រេចម៉ដ្ឋមួយស្លាបព្រាទឹកស៊ីអ៊ីវមួយស្លាបព្រាវាចេងកន្លះស្លាបព្រាហើយនឹងម្សៅស៊ុបខ្នុរចំនួន1ស្លាបព្រាដែរហើយអ្នកទាំងអស់គ្នាក្រឡុកគ្រឿងឲ្យសព្វល្អហើយទុកមួយឡែកធ្វើបែបនេះគឺដើម្បីឲ្យសាច់បង្កងឡើងរឹងល្អនិងមិនបែកសាច់ហើយយកត្បាល់ស្អាតល្អមួយមកបុកខ្ទឹមសចំនួន4កំពឹសខ្ទឹមក្រហមចំនួន3កំពឹសនិងគល់ជីវ៉ាន់ស៊ុយបុកចូលគ្នាឲ្យម៉ដ្ឋល្អរួចដួសទុកមួយឡែកចាបង្កងដែលយើងប្រើដើម្បីស្លនៅក្នុងថ្ងៃនេះគឺចំនួន1គីឡូបន្ទាប់មកអ្នកទាំងអស់គ្នាចាក់ក្បាលខ្ទិះដូងយើងចាក់តែពាក់កណ្ដាលបានហើយនៅក្នុងសម្លនេះខ្ញុំប្រើខ្ទិះដូងចំនួនកន្លះគីឡូបន្ទាប់ពីខ្ទិះដូងឡើងប្រេងបន្តិចហើយអ្នកទាំងអស់គ្នាចាក់គ្រឿងដែលយើងបានបុកអំបញ្ញមិញយើងឆាកូរចូលគ្នាឲ្យរៀងឈ្ងុយបន្តិចចាំយើងដាក់ម្ទេសឆ្អើរចូលហ្នឹងហើយយើងធ្វើបែបនេះគឺដើម្បីឲ្យម្ទេសឆ្អើរយើងបានបញ្ចេញក្លិនល្អក្លិនឈ្ងុយហើយជាពិសេសក៏វាមានពណ៌ក្រហមស្រស់ដែរចាបន្តមកទៀតអ្នកទាំងអស់គ្នាចាក់បន្ថែមទឹកត្រីចំនួន1ស្លាបព្រាហើយនិងស្ករត្នោតចំនួន2ស្លាបព្រាហើយកូរស្ករឲ្យរលាយសព្វល្អទើបអ្នកទាំងអស់គ្នាចាក់បង្កងចូលរួចហើយយើងចាក់ខ្ទិះដែលយើងនៅសល់ពាក់កណ្ដាលទៀតចូលទៅក្នុងខ្ទះនេះចាបន្ទាប់ពីចាក់ខ្ទិះរួចហើយអ្នកទាំងអស់គ្នាយកគម្របឆ្នាំងមកគ្របហើយទុកបង្កងរបស់យើងឲ្យឆ្អិនសព្វល្អហើយព្យាយាមកុំកូរបន្ទាប់មកយើងបន្ថែមជាមួយនឹងប៊ីចេងចំនួនកន្លះស្លាបព្រាដើម្បីបន្ថែមរសជាតិខ្ញុំអត់ប្រើទឹកដោះគោស្រស់នោះទេដោយសារតែខ្លាចឡើងគីឡូប៉ុន្តែអ្នកទាំងអស់គ្នាអាចដាក់បានតាមចូលចិត្តអ្នកទាំងអស់គ្នាអាចញ៉ាំបង្កងខ្ទិះជាមួយនឹងនំប៉័ងឬក៏បាយក្តៅៗក៏បានកាន់តែមានរសជាតិឆ្ងាញ់ពិសាហើយសូមកុំភ្លេចរោយជីវ៉ាន់ស៊ុយពីលើដើម្បីឲ្យមានសោភ័ណភាពល្អអរគុណច្រើនសូមកុំភ្លេច like share និង follow page របស់ខ្ញុំផងជួបគ្នាវីដេអូជំនួសជាមួយនឹងមុខម្ហូបឆ្ងាញ់ក្រោយៗទៀតអរគុណច្រើន